េនទានបាត់ហើយនៅសល់ប្រតង់នេះទានបាត់ដោយលោកយាយតាដាក់បាលលោកទៅហ៎ទៅទេទៅណាខំប្រឹងដាក់ទៅដាំបាយចឹងច្រើនទីទៅ10អង្គអីលំឆ្នាំតូចល្មមនឹងឯងត្រូវនេះសាំងខាងសណ្ឋានកម្មនេះនឹងអមិសបោជាមួយទៀតបតិបតិបោជាគឺបោះធោការឃើញធោណាការឃើញធោដល់នៅបធោការត្រាស់ដឹងធោប៉ុន្តែកិច្ចខាងដើមឈឺយល់ទេជឿគេថាទីមួយមុននឹងឃើញអីជឿសិនវាតែជឿហ្នឹងមិនមែនខ្ចីលុយគេចាយទេណាវាតែជឿគឺអធិមោខៈចិត្តយើងចុះសុខណាចំនួនក្នុងទីហ្នឹងអធិមោខៈប្រែថាចិត្តយើងចុះសុខទៅក្នុងធម៌បួនទីមួយកម្មៈទីពីរវិបាកៈទី3សម្មសកតាទី4ពោធិតថាតថាកតពោធិនេះចិត្តជឿកម្មអំពើល្អអំពើអាក្រក់អំពើអាក្រក់មានសម្លាប់ចាប់លួចជ្រាបគេប្រព្រឹត្តខុសនឹងកម្មពោធិកុហកតបតឹកស្វឹងនឹងហើយបាបណាអញ្ចឹងទេយល់ទេនឹងហើយបាបយើងជឿថាអំពើល្អយើងធ្វើទានតាំងសិល5សិល8សិល10ចម្រើនកម្មដ្ឋាននឹងអំពើអំពើការងារដែលបានធ្វើហៅអំពើអញ្ចឹងអំពើមាន2ល្អអាក្រក់អំពើល្អហៅកុសលកម្មអំពើអាក្រក់ហៅអកុសលកម្មជឿថាអំពើល្អតែងដល់នៅសេចក្តីសុខសាន្តប្រានដល់សត្វទាំងឡាយក្នុងមនុស្សនិងទេវតាយល់ទេយ៉ាងអំពើអាក្រក់តែងដល់នៅសេចក្តីសុខនៅក្នុងបច្ចុប្បន្ននឹងប្រាក់លោកមនុស្សនិងទេវតាទាំងឡាយឬក៏ស្លាប់ទៅទៅកើតនៅរូបផ្សេងអសរកាយដេរឆានពីអំពើហ្នឹងជឿចឹងហើយជឿតាមសភាវៈពិតដែលមានប្រចាំលោកទៅនេះអំពើល្អនិងអំពើអាក្រក់អាក្រក់នេះជាបូរាណធម៌ជាសច្ចធម៌ហើយមិនចេះប្រែប្រួលតាមសង្គមអត់ចេះប្រែប្រួលទេនៅតែប៉ុណ្ណឹងរហូតតាំងពីមានពីបូរាណាចារបូរាណកាលមកមានមនុស្សមានសត្វមកមានចឹងមកចិត្តជឿអញ្ចឹងហើយចុះសុខតបបានឯងចិត្តយល់អញ្ចឹងហើយចុះសុខចុះទី2វិបាកៈកម្មវិបាកៈជាផលនៃកម្មអញ្ចឹងសត្វទាំងឡាយដែលកំពុងសោយសុខណែចេះវាណែកំពុងសុខកំពុងសប្បាយក្នុងមនុស្សទេវតាក្នុងបច្ចុប្បន្នកំពុងមានកំពុងបានកំពុងកើតលុយកើតកាក់កើតប្រាក់កើតមាសកំពុងជាកំពុងសួរខ្លួននេះ
ជាផលនៃកុសលតែជឿអញ្ចឹងយើងដើរទៅឃើញអូកំពុងសប្បាយកំពុងជួបជុំណាកំពុងអរទីទៅមានបានតិចប្រជុំចិត្តទៅឡើងទៅឡើងទៅយើងត្រូវគិតថានេះជាផលនៃអំពើល្អហើយកុសលវិបាកហើយខ្លួនយើងមិនអញ្ចឹងដែរដែលវាកំពុងស្រួលកំពុងសុខកំពុងអត់ឈឺកំពុងតែមានកំពុងតែបានកំពុងតែស្វែងយល់កំពុងទទួលពួកផលនៃកុសលមាន3ទី1កំណរគ្រោះសម្បត្តិភោគៈសម្បត្តិទី2រូបសម្បត្តិទី3បញ្ញាសម្បត្តិភោគៈសម្បត្តិគ្រោះសម្បត្តិមានប្រាក់លុយចាក់កោតច្រើនទៅច្រើនទៅចេះតែមានទៅរូបសម្បត្តិអាយុវែងពណ៌សម្បត្តិល្អទៅដូចគ្រប់មិនឈឺមានកម្លាំងបញ្ញាសម្បត្តិប្រាជ្ញាដាក់ទៅចូលដាក់ទៅចងចាំទាំងអស់ផ្លាកំណត់កំពុងតែចិត្តស្អាតកិច្ចបរិសុទ្ធនេះផលនៃកុសលកហៅកុសលវិបាកពីអញ្ចឹងបើកបុតដៃកបុតជើងកើតទុកធ្វើផ្សាឆ្លាប់អាយុផ្លៃរងទុករងទុះតបដៃសពយ៉ាងទាំងអស់ក្រលហេងលហាំធ្លាក់ចុះវិញវាន់ស្គួតលីលីដែលវាកំពុងប្រកបនឹងជាផលនៃអកុសលហើយអកុសលវិបាកយល់ទេចឹងតាមបានទេនេះចិត្តយើងចុះទុកក្នុងហ្នឹងហ្នឹងឲ្យជាទុកក្នុងហ្នឹងទី3កាមសកតាគឺចិត្តនឹងទៅទៅខាងក្នុងសុខដោយយល់ឃើញថាអំពើល្អនិងអំពើអាក្រក់ជនណាម្នាក់ដែលបានធ្វើក្នុងលោកអំពើល្អនិងអំពើអាក្រក់គឺជារបស់ផងខ្លួនណាជឿអញ្ចឹងជឿថាអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ល្អនឹងអាក្រក់វាទៅលើបុគ្គលសាងអ្នកធ្វើអ្នកអនុវត្តផ្ទាល់អង្គមួយមួយមិនមានចិនណាបង្កើតល្អអាក្រក់ដល់ចិនណាក្រៅអំពីខ្លួនឯងជាអ្នកសាងឡើយតាប់តនេះចឹងតាប់បានទេយល់ទេអូនឹងចង់បច្ចៈនឹងជាបច្ចៈបឋមបឋមនឹងដើម្បីចង់ឲ្យយល់ពួកពាក្យថាបង្រៀនណាមិនមែនជាតែទេសនាទេបើទេសនាទៅរយចប់អេវ៉ាំងវឹងដល់វិជ្ជាណាំងនេះវិជ្ជាណាំងណាវិជ្ជាណាំងបង្រៀនមានអង្គសពអង្គទួអង្គសោយអង្គវយលអង្គសំដែងទៅទាំងអស់អញ្ចឹងបាន3ហើយណាទី4តថាកតៈទោធិតថាកតៈនឹងទោធិពោធិបាននៃតែប្រាជ្ញាហើយគឺសេចក្តីត្រាស់ដឹងនៃប្រសថាគុតប្រពន្ធលោកត្រាស់ដឹងទាំងអស់ធម្មវិន័យសម្ដែងទាំងអស់ហើយយើងជឿថាធម៌នោះជានិយានិកធម៌ប្រពត្តិទៅត្រូវបានចែងចាក់ទុកក្នុងសង្សារតាប់តាន់នេះចឹងជឿថាហើយលោកគេលោកតានឹងបាត់ថ្ងៃមានជំនឿនឹងនៅមាននៅមានណាមានតែ2-3នេះឯងមានទាំងអស់គ្នាអូអញ្ចឹងហ៎អាត្មាយល់ថាមានបាត់ហើយបានជាទួនឹងនោះបើមិនមានមិនមកទេ
ហ្នឹងហើយព្រោះជំនឿនឹងហើយដែលនាំឲ្យជើងកម្រើកមែនទេនាំឲ្យដឹកកដឹកអីដឹកនោះចូលមកនៅខំប្រឹងស្រាំស្រែងនៅកែតដីក៏ព្រមដែរឲ្យតែបាននៅក្នុងក៏នៅក្រុមព្រះនឹងឲ្យឡើងគ្នាច្រើនជាងពេទៅទៀតរាជិញរយងមុខខោចេះនៅបានតោះអង្គុយធោក៏នឹងកលែងដាំបាយកលែងដាប់អោកលែងដាក់ទឹកថៃនឹងហួយអង្គុយដកចោលក៏នឹងទៀតហួយចេះទៅធំបានទាំងអស់មកអំពីអីថាមកអំពីជឿមកអំពីជឿនឹងបើគុំទៅជឿមកអញ្ចឹងគេថាយកមកធ្វើបាបដាក់គុកមែនទេហ្នឹងហើយប៉ុន្តែនេះអត់ដូចសុវ័យក្នុងចិត្តដោយដោយមានការជឿអញ្ចឹងឈ្មោះថាមានសរណគុំនៅក្នុងហរតីនៃសាធុជនទាំងឡាយនេះកម្មហើយនឹងផលនឹងគឺជាតួសរណគុំសទ្ធាសទ្ធាបុញ្ញាណមានក្នុងជនណាជននោះឈ្មោះថាមានប្រពុតជាទីពឹងដោយសិទ្ធហេតុអ្វីព្រោះព្រះអង្គលោកបានសម្ដែងហើយលោកថាបកគលណាមួយបានជឿតាមធម៌សំគាល់ដល់ធម៌យល់ធម៌អញ្ចឹងនឹងឈ្មោះថាបានដល់តថាគតហើយព្រោះព្រះអង្គ45ឆ្នាំព្រះអង្គសម្ដែងពីអីឲ្យសត្វជឿកម្មជឿផលនៃកម្មទាំងអស់ហើយកម្មវាទីសាសនាពុទ្ធកម្មវាទីបញ្ជាក់អំពីរឿងកម្មហើយនឹងផលកម្មហើយនឹងផលអញ្ចឹងបើព្រះអង្គសម្ដែងដឹកនាំសាធុជនទាំងឡាយឲ្យជឿកម្មនិងជឿផលហើយតើលទ្ធផលនៃការជឿកម្មហើយនឹងផលនោះគឺអ្វីកិច្ច២កើតឡើងក្នុងសម័យដែលបានជឿណាកិច្ច២បហាតបកិច្ចនិងភាវេសបកិច្ចកិច្ច២កើតឡើងដល់បរិស័ទហើយបហាតបកិច្ចបានន័យថាកិច្ចលះបង់តើធរណាស់ខ្លះលះបង់ជាវេតវកិច្ចកិច្ចចម្រើនតើធរណាខ្លះត្រូវចម្រើនណែហឺហ่าពួកជឿអីជឿថាអំពើល្អនាំសត្វបានសុខជឿថាអំពើអាក្រក់នាំសត្វបានទុក្ខអញ្ចឹងគ្មាននរណាមួយចង់ទុក្ខទេចង់ឲ្យតែសុខអញ្ចឹងទេអញ្ចឹងបើចង់បានសុខតើលះបង់អំពើអាក្រក់ដែលជាបច្ច័យនៃសេចក្តីទុក្ខក្នុងសង្សារវដ្តនេះអញ្ចឹងខំប្រឹងសាងសើអំពើល្អដែលជាបច្ច័យនាំបានសុខសម្បត្តិក្នុងបច្ចុប្បន្ននឹងទៅប្រាលោកនេះនេះជឿអញ្ចឹងបាទហើយតែជឿអញ្ចឹងលះបង់មួយចម្រើនមួយហើយដូច្នេះកាលណាបើជឿហើយត្រូវថាម៉េចត្រូវតែរក្សាសិលអញ្ចឹងហ៎ប៉ិតទេហ្នឹងហើយត្រូវរក្សាសិលបាត់ហើយយ៉ាងហើយអន្តរមសោណាទៅកាន់សិល5ដែរទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសនឹងកាមទី4មិនភូតផលកុហកទី5មិនផឹកទឹកសបង5នឹងបាត់ថាម៉េចថាខ្លាញ់ព្រះសម្ដែងថាអ្នកសម្លាប់សត្វអាយុខ្លីអេមិនចង់បានទេអាយុខ្លីអញ្ចឹងចង់បានអាយុវែងបើអញ្ចឹងកាន់សិលបាណាតិបាតាវេរណៈនេះអញ្ចឹងហ៎អើព្រះសម្ដែងថាលួយគេក្រលហេងលាមរបាយស៊ីគ្មានទេបើចឹងឈប់លួចហើយមិនជាលួចទេខ្លាចព្រោះអញ្ចឹងត្រូវកាន់សិលសញ្ញាទាននីវេរមណីគឺសូថាទៅស្រឡាញ់ប្រពន្ធគេខូនគេប្តីគេស្ទើរជាតិក្រោយអត់មានអីទៅជាបកុលគេហៅអាក្រិតមែនស្អីមែនប្រុសអញ្ចឹងនឹកស្ទើរចង់បានទេអត់កើតទេមានណារាប់អានទេបើចឹង
ចង់បានទេខំប្រឹងកាន់សិលកាមេសោមេខាចារាវេរមណីនេះកាន់កាន់ហើយទី4ព្រះអង្គសម្ដែងឋានៈណាមួយនិយាយក៏ហោះនឹងទៅតាលវលគីបោព្រះហើយគេបង្កាច់បង្ខូចគ្មានចេះចប់បើអញ្ចឹងបងសេចក្តីទុកទោសច្រើនណាស់បើអញ្ចឹងគេមិនស្រឡាញ់ទេបើអញ្ចឹងខំប្រឹងកាន់នៅសច្ចៈធម៌ទី5ឬព្រះសម្ដែងឋានៈណាផកព្រះនឹងកៅរោគនឹងទៅជាឈួតនឹងទៅជាវង្វេងនឹងទៅជាព្រិចស្មារតីបើទៅជាមិនមែនមនុស្សបើអញ្ចឹងខ្លាចណាស់ព្រោះគេឈួតបើអញ្ចឹងអញកាន់សើឈប់ផកព្រះតើសើទៅយ៉ាងទេដោយសារការជឿជាបច្ច័យនេះកិច្ចប្រើចម្រើនលះមួយចម្រើនមួយលះសំឡាប់ចម្រើនមិនសំឡាប់លះលួចចម្រើនមិនលួចលះប្រពន្ធកូនគេចម្រើនតែភរិយានឹងស្វាមីខ្លួនលះកុហកនិយាយពិតលះប្រសាស្រាមិនមែនផឹកប្រស្នោទូទេណាលះស្រាផឹកអ្វីដែលមិនប្រវឹកចាំងសិល5បាត់ដោយមានសទ្ធាជាហេតុជាបច្ច័យដូច្នេះបុគ្គលណាមួយដែលបានជឿអញ្ចឹងហើយកម្មធម៌ហ្នឹងប៉ុណ្ណឹងឈ្មោះថាជាអ្នកបាននៅប្រពុតជាទីពឹងហើយប្រាថ្នាជាទីពឹងហើយព្រះសង្ឃជាទីពឹងហើយដល់តាន់នេះកម្មណាបើជឿហើយត្រូវធ្វើទានហើយថាម៉េចនឹងសូព្រះសម្ដែងថាអ្នកធ្វើទានមានទ្រព្យសម្បត្តិបើអញ្ចឹងត្រូវធ្វើទានហើយអញ្ចឹងបាទ្រព្យដាក់រួមជាមួយប្រសង់សាសនាបណ្ឌបកុលលោកដាក់ទ្រព្យសម្បត្តិលោករួមជាមួយលោកសង្ឃបាទជឿនេះមានប្រមាណដាក់រួមទាំងអស់មកថាម៉េចបានអញ្ចឹងសាសនាបណ្ឌជឿសុខថាมันអាចហូបម្នាក់ឯងឲ្យប្រសង់អត់បាយបានទេព្រោះអីព្រោះជាសរណៈរបស់ខ្លួនអញ្ចឹងណាมันអាចទេมันអាចទេលឺសូប្រសង់អត់ស្ពតបងនៅមិនទេអត់សង្ហាននៅមិនទេដៃខាត្រូវតែប្រគៀនជពោដៃខាត្រូវតែប្រគៀនសង្ហានបណ្ឌបាទដៃខាត្រូវតែធ្វើគាត់ប្រគៀននៅដៃខាត្រូវតែរកសំផឲ្យតែមានអ្នកជឿឲ្យតែមានសទ្ធាយើងចោះហើយគឺมันអាចនៅបានទេត្រូវតែធ្វើបុណ្យនឹងប្រសង់ហើយព្រោះប្រសង់ជាទីពឹងរបស់ខ្លួនប្រសង់ជាសាវកជាកូននៃព្រះសថាគុណដែលជាកូនបងគេបំផុតក្នុងសាសនានេះបាត់តនេះអញ្ចឹងនេះយើងកូនបន្ទាប់ណាយើងណាបន្ទាប់លោកសង្ឃខោអសអអើខាងនោះកូនទៅគេឲ្យបានធាត់ច្រើនគេខាងសិល8សិល5នឹងសិលកូនព្រះសថាគុណទាំងអស់បើអញ្ចឹងអត់ទេតបថាបណៈដែលជឿសុខគឺត្រូវមានសម្បត្តិរួមអញ្ចឹងម្ល៉េះបានមានសខាមរបស់ខ្លះលោកបញ្ញត្តិដែលគេសន្មតអាសេខបុគ្គលកុំឲ្យទៅដដែលទៅយកអស់ហើយអស់អាលីក្នុងទៀតហ្នឹងឧទាហរណ៍ថានឹងតោតាបណៈដឹងឲ្យប្រសងមួយទៅពីទៅឲ្យតតអស់ហើយហូបគ្មានទេព្រះលោកបញ្ញត្តិថាបងព្រោះតែទៅដឹងវាឲ្យមិនទេទេណាអញ្ចឹងរឿងហ្នឹងបុគ្គលណាមួយជឿកម្មជឿផលបុគ្គលហ្នឹងមានត្រៃសនាគមហើយគឺមានប្រពុតជាទីពឹងបថយជាទីពឹងប្រសងជាទីពឹងហើយហើយត្រូវតែមានសេចក្ដីគឺសេចក្ដីលះបង់និងសេចក្ដីចម្រើនដល់បានអញ្ចឹងយល់ទេយល់អញ្ចឹងណាអូសាធុអញ្ចឹងឲ្យចេះឆ្លោយដោយស្មារតីស្នាបញ្យលអញ្ចឹងឡោតទៅវិញទៅជាប់កូនចៅណា
ទៅដល់ប្រាប់តែកូនអើយទាំងអស់នេះចាំស្ដាប់ធម៌ម៉ែម៉ែបានធម៌ទៅដល់ទីហែងតាមលំអាននឹងទៅហ្មងហើយកូនចៅឬសូតាមេត្តាចេះនិយាយធម៌ប៉ុណ្ណឹងបិទមាត់មិនចិត្តទេសប្បាយណាស់អើយម៉ែខ្ញុំឥឡូវផ្លែកចេះដឹងច្រើនយល់ដឹងច្រើនហើយដល់តែកូនចៅយល់ដឹងច្រើនបានកាទៀវហ៎ប្រាប់តែទៅណាយើងទិញកាទៀវផ្ញើម៉ែទិញនេះទិញនោះផ្ញើម៉ែកើតសេចក្តីស្រឡាញ់មកមេត្តាព្រោះមេត្តាយល់ធម៌មេត្តាស្ងប់មេត្តាយល់ធម៌មេត្តាស្ងប់អត់ចេះស៊ីអត់ចេះអឺឲ្យអីក៏បានមកឡោះហើយកូននឹងមិនហ៊ានឲ្យរបស់មិនឆ្ងាញ់ទេត្រូវតែឲ្យរបស់ឆ្ងាញ់អញ្ចឹងនេះនេះអានិសង្ឃហ្នឹងណាខំប្រឹងរៀនទៅឡោះទៅវិញផ្លែកហើយឡោះទៅវិញទៅមិនជួបបានមកថារាល់ថ្ងៃនេះចូលងាកប្រធានជូនគេនឹងជូនហើយយើងរៀនធម៌ហ្នឹងមិនមែនរៀនទៅយកទុកក្នុងខ្លួនយើងទេខ្ញុំថាយើងចាស់ចាស់ច្រើននិយាយចាស់អាស្មាតផ្លត់ឬសូចាស់ចាស់និយាយថាធ្វើម៉េចវានៅក្មេងវានៅចង់មានវានៅចង់បានមកលហើយខ្ជិលមកខ្ជិលកអីវាមិនក៏មិនទៅសួរថាដែលគិតចឹងត្រូវទេថាខុសគិតចឹងធ្វើឲ្យកូននឹងរត់ទៅក្រថែមទៅទៀតឃើញកូនទៅលួចគេកេងប្រវាញ់គេអូស៊ីតាំងលួចតាំងវាផ្ដែកជីងតាំងពីកំប៉ុងវល់តាំងពីសៅធ្វើតូចតូចដើម្បីបានច្រើនលួចតាំងពីបាច់មិនទៅមើលថាមកបាច់គេធ្លាប់ដាក់10ឲ្យដាក់9កន្លះធ្វើអញ្ចឹងយើងបើយើងបដាឲ្យកូនយើងអញ្ចឹងរត់តក្រទៀតព្រោះអីព្រោះដាច់ផលិតនីទានឃើញទេរត់តក្ររស់ពីរត់តលែងមានក្រទៅក្រទៅដាបទៅដាបទៅអញ្ចឹងគួរថាមេត្តាមិនជួយកូនទេมันបានជួយកូនទេអញ្ចឹងបានជាធម៌មេត្តាមានប្រមាណមាន5ណាទី1ហាមកូនមិនឲ្យធ្វើនៅអំពើអាក្រក់ទី2ដឹកនាំកូនឲ្យសាងតែសេចក្តីល្អទី3ដឹកនាំកូនឲ្យរៀនសូត្រចេះដឹងទាំងផ្លូវលោកទាំងផ្លូវធម៌សម្រាប់ចិញ្ចឹមជីវិតទី4រៀបចំកូនឲ្យមានស្វាមីភរិយាត្រឹមត្រូវតាមប្រពៃណីទី5ត្រូវចែកគេមរតកដល់កូនទាំងឡាយដែលបានខ្លួនការហើយតាមបាននេះយ៉ាងនេះខ5នេះអញ្ចឹងកាលណាបើឃើញកូនធ្វើបាបហើយយើងបដោយឲ្យលួចគេឲ្យកូនយើងក្រហើយឲ្យតរោត្រីឲ្យកូនយើងអាយុខ្លីហើយឃើញទេបដោយឲ្យកូនមានប្រពន្ធច្រើនឲ្យស្ទើយហើយមកចោលស្គើយហើយព្រោះអ្នកដែលយកប្រពន្ធគេនឹងវាទៀងតែរឿងស្ទើយយ៉ាងហ្មងហ្នឹងរឿងស្ទើយយ៉ាងហ្មងអតែបណ្ដោយឲ្យកូនយើងធកហបបោកព្រះគេថ្ងៃក្រោយគេបង្កាច់ហើយបើបណ្ដោយឲ្យកូនយើងហូបស្រាឈ្មោះថាបានផ្ដោនៅសេចក្តីស្គួតដល់គ្នាយល់ទេចាខ្វះការសង្គ្រោះហ่าបើអញ្ចឹងយើងត្រូវតែបញ្យលកូនយើងឲ្យកូននឹងចេះរកស៊ីចិញ្ចឹមជីវិតជាសមត្ថភាពធ្វើស្រែធ្វើចម្ការលក់ដូរជួញប្រែតាមកម្លាំងប្រាជ្ញាតាមកម្លាំងបុណ្យគឺថាបានប្រមាណហូបប៉ុណ្ណឹងមិនឲ្យដាច់សិល5
ហើយឆ្លៀតធ្វើទៀនដើម្បីបង្កើននៅភោគសម្បត្តិព្រោះអ្នកធ្វើទៀនត្រូវបានកំណត់សុខសម្បត្តិក្នុងបច្ចុប្បន្នទៅប្រាក់លោកដឹកនាំខ្លួនឲ្យចេះដាក់បាតលោកដឹកនាំខ្លួនឲ្យចេះធ្វើបុណ្យឲ្យចេះនមស្ការចេះគ្រប់ចាស់ទុំនេះដឹកនាំខ្លួនតូចតូចទៅឃើញរូបបិណ្ឌបាតណានិយាយណានិយាយអាសាមានចៅទៅឯកអបអើទៅលើរញងឡើងគាត់ជុំវិញក្នុងដើមមួយទេហើយដល់ទៅពេលលោកបិណ្ឌបាតមិនទៅដាក់បាតហើយយកមហត់តាមទៅមែនទេនេះឲ្យឲ្យស្វាយអង្គមបើថាចៅដាក់បាតរំកើឲ្យចៅស្វាយអង្គមដល់ស្វាយអង្គមទៅចៅនឹងត្រូវបានអិសរៈភាពជាធំព្រោះកិរិយាលើដៃស្វាយអង្គមឃើញទេនេះថ្ងៃក្រោយទៅបានធ្វើឯកឧត្តមបានធ្វើមន្ត្រីរាជការឋានៈនេះឋានៈនោះរហូតបានសោរាជជាស្ដេចផងក៏មានដែរដោយសារនេះកសែអញ្ចឹងងាយណាស់បើយើងចង់ឲ្យកូនយើងចិញ្ចឹមយើងដែលត្រូវជាចាស់ទុំយើងដឹកនាំកូនឲ្យធ្វើតែល្អទៅគេចិញ្ចឹមយើងឯងហ្មងពីព្រោះអំពើល្អវាដាស់ទឿនចិត្តរបស់គេគេធ្លាប់ស្ដាប់ធម៌គេធ្លាប់ឃើញចាស់ទុំទៅវត្តគេធ្លាប់ឃើញចាស់ទុំនមស្ការអាគេឃើញចាស់ទុំអង្គុយកម្មដ្ឋានណែគេត្រូវដាក់បានលោកគេទៅបន់ទៅទៀនម្ល៉េះហើយវាទៅឃើញអញ្ចឹងតែឃើញអញ្ចឹងទៅវាឡំវិញវាថាអញគិតធ្វើយ៉ាងណែចេះចិញ្ចឹមម៉ែចិញ្ចឹមឪហើយបើសិនជាឲ្យកូនធ្វើអំពើល្អហើយអត់អត់នឹកឃើញអញ្ចឹងទេព្រោះវាមិនដែលដឹងរឿងហ្នឹងហើយជាវាតែអញ្ចឹងដើម្បីដឹកនាំកូនឲ្យល្អតរតែយើងដឹកនាំខ្លួនយើងមុនមែនទេអញ្ចឹងប៉ិតទេអញ្ចឹងបើខ្លួនឯងជាមរាយកុំឲ្យវាជាមិនកើតអញ្ចឹងតរតែយើងកាន់សិលកាន់សេចក្តីស្ងប់នៅក្នុងចិត្តបានហើយបានតែដឹកនាំកូននឹងបានពួតទាំងការតែគប់ទេកូនប្រុសកូនស្រីកាលឡើងដូចដំរីរឿងនៅក្នុងកម្ពីមានកលដ្ឋទីបនីមកមានចំនិទានមួយនៅក្នុងកម្ពីភាគ1ព្រះទៅជួបមានដំរីស្ដាច់មួយមហាសត្វបានចិញ្ចឹមដំរីមួយដំរីនឹងចេះណាស់ត្រឹមត្រូវណាស់មានធម៌ល្អណាស់ដល់ខ្សែគោរពធ្លាប់ទៅស្គាល់ខុសស្គាល់ត្រូវដល់គេធ្វើរោងកន្លែងដាក់ដំរីហ្នឹងកន្លែងហ្នឹងមានផ្លូវហើយមានក្រែមួយសម្រាប់នៅក្បែរហ្នឹងហើយក្រុមចោរទាំងឡាយក្រុមចោរដំរីជាដំរីឆ្លូតត្រឹមត្រូវសុជីវរាសាអត់ដល់ក្រុមចោរនោះវាមកដល់វាមុនទៅលួចគេវាប្រជុំគ្នាស្នឹងយើងទៅលួចយ៉ាងម៉េចយើងជីយ៉ាងម៉េចបើជួបម្ចាស់គេយើងវាយយ៉ាងម៉េចចូលមកយើងបោកយ៉ាងម៉េចនិយាយតែអញ្ចឹងរាល់ថ្ងៃដំរីវាលឺសូរវាថាអីគេមកពៀនឯងឲ្យឯងវាយឲ្យឯងបោកគេចូលមកចាប់បោកអញ្ចឹងដំរីហ្នឹងចេះស្អែកឡើងមកចូលមកដល់ចាប់ជើងបោកធីងងាប់មកពីដល់ងប់មកភៀមផ្អើកិលដំរីស្ដាច់ជាដំរីចាស់ចាស់ពេលដើមឆ្លូតណាណាណាចង់ធ្វើអីក៏បានហេតុអីបានដំរីនឹងចាស់បើអញ្ចឹងឲ្យពេតមួយទៅមើលតើដំរីនឹងកើរូបអីដល់ទៅមើលហោមើលរូបវាអត់ឃើញវាគ្មានកើរូបអីសោះចាប់ទៅចង់សក់ដល់ចង់កន្ទុយអត់មានស្រីរាងកាយរបស់ដំរីអត់មានកើរូបអីពេលនោះប្រពុរិស័តលោកឆ្លៀសវ័យកាលសម័យនោះប្រពុរិស័តលោកកើត
គេយកដំណឹងមកថ្វាយស្ដេចទៅពូសัตว์លោកនៅក្បែរស្ដេចបំរើស្ដេចលោកសួរថាតើយប់យប់មានមនុស្សណាមកអង្គុយនឹងទេថាមានក្រុមចោរទាំងឡាយតែងតែមកព្រឹកសារនៅក្នុងទីនេះបើអញ្ចឹងវាប៉ិតហើយដំរីនេះគឺមានចោរជាគ្រូបង្រៀនបើដូច្នេះចង់បើប៉ិតមហារាជបើចង់ឲ្យដំរីនឹងឆ្លោតត្រង់ទៅព្រះអង្គទៅយកពួកសាមណព្រាហ្មណ៍ដេញចោរកំឲ្យមកអង្គុយទៅនឹងហើយឲ្យសាមណព្រាហ្មណ៍ទៅអង្គុយសន្ទនាធម៌ទៅចែកធម៌ទៅចែកអាអំពីសិលកថាវិញទៅបានដំរីនឹងឆ្លោតហើយពេលហ្នឹងក៏ឲ្យមើលព្រាហ្មណ៍ចាស់ចាស់កាន់ធម៌កាន់ណាឲ្យទៅចែកទៅចែកទៅតែនិយាយថាណែការកាលឡើងជាសត្វកាលឡើងជាមនុស្សជាការក្រណាកុសលផលត្រូវសង្រួមមិនសម្រាប់សត្វមិនលួចក្របគេដំរីគិតថាអូគេឲ្យឯងឈប់សម្រាប់សត្វទេណាគេឲ្យឯងសង្រួមហើយតាដំរីនឹងគេចាប់ស្លូតឡើងវិញដាប់តន់ទេនេះកូនកោតដោយដំរីបើម៉ែជេរដោយក្រុមចោរបើម៉ែមិនបើចោរដោយក្រុមលោកសង្ឃយល់ទេអើពិតណាស់កូនទុំកើតនឹងបរៀនវាល្អណាស់បរៀនឲ្យចេះកូនចេះគោរពចេះនមស្ការចេះស្វាយអង្គមចាស់ទុំទាំងអស់ចេះទាំងអស់ឲ្យចេះទាំងអស់កូនតូចតូចដែលទុំកើតឲ្យចេះទាំងអស់ព្រោះខួរក្បាលរបស់វាចាំតែស្ដាប់យើងទេចាំតែចម្លងចេញអំពីយើងទេដូច្នេះនៅពេលណាដែលយើងបង្រៀនវាឲ្យចេះគោរពចាស់ទុំវាចេះស្វាយអង្គមយើងបានអញ្ចឹងទេបង្រៀនវាឲ្យចេះលើកបាយជូនចាស់ទុំវាចេះលើកដៃថ្វាយគុំជូនបាយយើងបានមកឡោះហើយមិនបាច់ប្រាប់វាតឯងត្រូវដឹងគុណអញមិនបាច់ទេបង្រៀនវាឲ្យចេះទៅធ្វើបុណ្យនោះវាដឹងគុណស្អាតអញ្ចឹងបានលោកយាយលោកយាយបញ្ញានៅអូស្ត្រាលីគាត់កសាងគាត់ប្រភេទស្មាតហ្វូនឯគុណកណាកសាងគាត់នេះវាថ្វាយសង់ប្រយោជន៍តែមួយគត់គឺចង់ឲ្យកូនរបស់ខ្ញុំកណាចូលវត្តយ៉ាងញាប់ឲ្យធ្វើបុណ្យធ្វើកសលព្រោះកណាវាអ្នកធ្វើបុណ្យហើយហើយចង់ឲ្យកូននឹងងាកវត្តងាកវត្តងាកវត្តមកលហើយក៏ឃើញលោកសង្ឃចេះធ្វើបុណ្យធ្វើទៀតតែគឺការពិតការពិតមែនគាត់ណកត់នឹងរួចឃើញទេកូនរបស់គាត់មកមែនមកមើលគាត់ថែទាំគាត់ធ្វើបុណ្យធ្វើទៀតរហូតចេញថាវិការជួយពង្រួសកលបុតថ្ងៃមុនថែមទៀតរហូតខ្លួនឯងមកអង្គុយកម្មដ្ឋានថែមទៀតរហូតជួយធ្វើជួយបោះគុំសភើស្មារតីថែមទៀតវាពិតដូចមេដាថាឯងអស់ចាអញ្ចឹងណាយើណាអញ្ចឹងវាស្វាច់ទៅលើយើងទេហើយបើសិនជាឃើញលោកសង្ឃទៅកំឲ្យកូនកោត4ដង20នេះយកលះអស់ថ្ងៃក្រោយគ្នាចេះស្វែងគុំអើទេវាអត់ចេះស្វែងគុំលោកហ្នឹងបើពួកសយ៉ាំពួកឡងថនបច្ចេកទៅទាំងអស់ដល់ពួកអ្នកបួសពួកអ្នកធរឯងទៅឆ្ងាយឯងទៅឆ្ងាយឯងទៅឆ្ងាយទៅឆ្ងាយទាំងម៉ែទាំងទៀតហ្នឹងតែទៅឆ្ងាយវាសំណាក់ព្រៀមថ្ងៃក្រោយទៅឆ្ងាយពីម៉ែថែមទៀតអត់ដឹងយល់ទេនេះតំណឹងមាត់ជួបបាយមួយល្អណាបើចង់ឲ្យកូនយើងអាសាជូនកាទៀវកាខ្វេណាយល់ណានំណែកអាសាឲ្យមកវត្តធ្វើបន់ធ្វើទៀនដាក់បាតលោកដាស់ទឿងឲ្យកាន់ស្លកាន់ធរកាន់អាទៅកូននឹងខ្លាយទៅជាកូនល្អទាំងអស់កូននោះថ្ងៃក្រោយនឹងខ្លាយទៅជាកូនអ្នកមានទ្រព្យសម្បត្តិដោយអំណាចនៃការឲ្យទៀន
កូននោះនឹងក្លាយទៅជាកូនអ្នកមានរូបសម្បត្តិមានអាយុមានពលៈមានកម្លាំងមានសម្ផស្សស្អាតដោយសារអំណាចនៃចរិយាកម្មសិលកូននេះនឹងក្លាយទៅជាអ្នកប្រាជ្ញមួយអាស្រ័យនឹងការបានអប់រំចិត្តនៃការស្ដាប់ធម៌ហើយយើងអាចដឹងដល់កូនយើងដល់ពេលហ្នឹងណាតើបានទេចឹងជឿនៅនេះរឿងជឿរឿងជឿអញ្ចឹងលោកមិនដែលចាំថាមុនលោកគ្រូធម្មមានចាទៅទេសនាឲ្យកូនស្ដាប់អត់ទេធ្វើធម្មក៏ថប់ទៅអស់ហ្មងទៅហ្នឹងហើយចេះទេទៅរៀនឲ្យទៅឡប់ទៅវិញហ្នឹងទេអស់ហើយបើទេបានច្រើនទេបន្តិចបន្តិចអញ្ចឹងណាមកចាំមកយល់មកចាំមកយល់យល់ទៅអត់បញ្យល់ប្រាប់កូនចៅឲ្យចេះយល់ណានិយាយណាយានណាកុំយកទៅដល់លាក់យានឯងលាក់អត់ដៃលាក់ឯងទៅដល់ប្រាប់ឲ្យអស់ទៅប្រាប់ប៉ុន្តែប្រាប់អស់ពេកទៅខ្លះជនណាពីលជនណាយេចាំតែតកុះតកឺហើយជាសឹកទៅត្រូវងៀមដាមតែតានៅសេចក្តីល្អរបស់យើងគឺហើយកុំដល់ពួតប្រាប់ចេះប្រាប់ចុះមកនេះវាបាបខាងទៀតណាយេណាដល់ខំខានទៀតអញ្ចឹងយើងធ្វើកម្មដ្ឋានដែលយើងរៀនចេះទៅយើងមើលបកគលដែរក្នុងការនិយាយស្ដីវគីមិនជឿនិយាយគឺអីពូពូព្រះសម្ដែងថាតថាគតមិនសម្ដែងធေါ်ដល់បកគលដែរមិនជឿទេព្រោះអ្វីព្រោះវាជាទោសរបស់អ្នកមិនជឿកាលណាតថាគតសម្ដែងទៅគេមិនជឿគេមិនជឿនឹងធ្លាក់នរោឬដោយសារបាបកម្មណាមួយជីកជាន់ក្នុងបច្ចុប្បន្នព្រះអង្គមិនមែនកំណាញ់ធေါ်ទេលោកខ្លាយឯងទៅនរោថែមទៀតយកធေါ်ទៅដូចរុញបញ្ចូលនរោហ្មងនោះលោកអន់និយាយអញ្ចឹងលោកសម្ដែងធေါ်ចំពោះបកគលដែលគួរសម្ដែងតាបានទេណាមែនប្រពុតមិនលោកសម្ដែងរើសបកគលចោះតងំនិយាយតាទៅដល់សុខទៀដាក់មកឯមកលេងធေါ်ដែរងាប់ហើយបើមកគេថាពួកសវឹងតែពួកសវឹងកាខ្វេប្រាយព្រោះធေါ်នៅកណាផ្សារខុសវាមិនមែនកន្លែងនិយាយធေါ်ទេកន្លែងនោះគេកន្លែងអីកន្លែងនោះកន្លែងនោះគេគិតទៅរឿងលុយរឿងចាក់រឿងថោកឲ្យមនុស្សទាំងអស់នោះជឿរួយមនុស្សសពគ្រប់ស្អីក៏មានដែរមកផឹកហ្នឹងយល់ទេណែបើចឹងយើងមិនមែនយកធေါ်អាទៅធ្វើធម្មកសាសាកឆាយនៅទឹកកាហ្វេទៅទេយេចាំយើងមើលកន្លែងយើងរើសកន្លែងយើងរើសបកគលយើងត្រូវស្គាល់កាលគេកំពុងសំណែងធေါ်ឯងធ្វើសាសាកឆាដែរលោកកំពុងទេសនាកោកោឯងសិក្សាដែរដៃឡៅដៃឡៅខុសទេខុសបាទណាខុសកាលទេណាខុសកាលគេកំពុងពរឿងឯម៉ែអុកមុខកិច្ចការរបស់គេឯងទៅពិចារជាមួយបីកើតខែមិថុនាឆ្នាំជូតអត្តសកពុទ្ធសករាជ2540ត្រូវនៅថ្ងៃទី13ខែធ្នូគ្រិស្តសករាជ1996នៅក្នុងពេលល្ងាចនេះយើងនឹងបានស្ដាប់នៅកាលវិភាគនៃការសិក្សាទាំង3ថ្នាក់ការសិក្សាវិបស្សនាមាន3ថ្នាក់ទី1
្នាក់បឋមវិបស្សនាទី2ថ្នាក់មัធ្យមវិបស្សនាទី3ថ្នាក់ឧត្តមវិបស្សនាថ្នាក់បឋមថ្នាក់ដំបូងអ្នកសិក្សាថ្មីតើសិក្សាធម៌អ្វីខ្លះធម៌នឹងហៅបឋមវិបស្សនានឹងចំណេះដំបូងដៃពីពេលថ្នាក់មัធ្យមគឺថ្នាក់កណ្ដាលមានកម្រិតចេះដឹងច្រើនជាងថ្នាក់បឋមនឹងហៅថ្នាក់មัធ្យមវិបស្សនាទី3ថ្នាក់ឧត្តមថ្នាក់ខ្ពស់ឧត្តមខ្ពស់ហើយខ្ពស់ផុតហើយហៅឧត្តមវិបស្សនាអាត្មាបានខ្ញុំកណាបានចែកសភៅកម្មវិធីសិក្សាដែរមានបានទទួលទេទេសភៅនឹងប្រហែលជា3សន្លឹកទេណាណែគោលកម្មវិធីសិក្សា3សន្លឹកតែដំបូងដៃបំផុតហ្នឹងហើយនេះបឋមវិបស្សនាហ្នឹងតើត្រូវសិក្សាធម៌អីខ្លះនឹងចាំបានកម្មវិធីសិក្សាដោយខាងក្រោមនេះនឹងស្នាប់បឋមហើយមួយធំប្រៃសណៈគុំសម្រាប់ដោយសទ្ធាពីរធំសិល5 8សិល10របស់អបាសបាសិកានិងកម្មបត80និងសិល10របស់សាមណេរសិល4របស់ភិក្ខុសម្រាប់ដោយចេតនាចេតសិកសង្វរៈអវិតកមៈ3ធំអនាបានសតិចោល4ត្រកូលនិងកម្មដ្ឋាន10មានពុទ្ធានសតិជាដើមដែលមានអនុភាពឲ្យសម្រាប់ត្រឹមគុណធម៌គឺឧបចារឈាននិងឧបចារឈានដែលជាបពភៈនៃអបណ្ណាក្នុងកម្មដ្ឋាន26មានបតវ័យកសិនជាដើម4ធំការពន្រឹងឧបេខាចិត្តដោយវគ្គទាំង5ធំការកំណត់ដឹងនៅរូបបរមត្តនិងនាមបរមត្តតាមឆៈវាវា6ចំពោះរូបនិងនាមចំពោះខ្លះមានសដ្ឋតកៈរូបជាធំ6ការកំណត់ដឹងនៅបច្ច័យនៃនាមនិងរូបប្រព្រឹត្តទៅតាមកាលទាំង3 7ធំការកំណត់ដឹងនៅត្រៃលក្ខ8ធំការលះបង់នៅវិបស្សនូបកលេស10ដោយត្រៃលក្ខ9ធំការបាននៅអនុបស្សនា7មានអនិច្ចានុបស្សនាជាដើមនឹងមាន9មេត្រានឹងកម្មវិធីសិក្សាស្នាបឋមក្នុងដំបូងយើងត្រូវសិក្សាទិសដីធម៌ប៉ុណ្ណឹងណាទិសដីដែលយើងត្រូវសិក្សាមានធម៌ប៉ុណ្ណឹងហើយនឹងការប្រតិបត្តិក៏ប្រតិបត្តិតាមនឹងទៅប៉ុន្តែវគ្គវិក្រតកម្មនឹងយើងរៀនទ្រឹស្ដីរៀនទ្រឹស្ដីហើយខ្ញុំស្គាល់នឹងការប្រតិបត្តិដែលមានចំណេះខ្លះពីមុនមក
ឬក៏បង្កើតនៅចំណេះថ្មីដែលយើងមិនទាន់បានមានសន្តិមនឹងរៀនទ្រឹស្ដីគឺការប្រណិប័តដូច្នេះយើងបានសិក្សាប្រមាណថ្ងៃមកហើយដែលពោលអំពីកិច្ចការសាសនាមួយចំនួនឥឡូវយើងចូលមកដល់គេហៅថាគូលធរឯងចូលមកដល់ថ្នាក់ថ្ងៃនេះយើងសិក្សាបន្ថែមអំពីត្រៃសណគមត្រៃសណគមមួយធំទី1ចាំស្ដាប់ខ្ញុំកំណត់ស្មារតីអានវត្ថុជាទីពឹងទីរលឹកមាន3យ៉ាងគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1 1លោកអ្នកប្រដៅពួកជនឲ្យប្រណិប័តល្អដោយកាយវាចាចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធ2ធម៌វិន័យពាក្យពៀនប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌3ពួកជនដែលបានស្ដាប់ពាក្យព្រៀនប្រដៅរបស់ប្រពន្ធហើយបួសប្រណិប័តល្អតាមប្រធមវិន័យហៅថាប្រសង់ត្រៃសណគមសម្រេចដោយសទ្ធាសទ្ធាមានន័យថាការជឿឬជំនឿមាន4យ៉ាងគឺ1កម្មសទ្ធាការជឿគឺបានដល់អំពើល្អនិងអាក្រក់ពេលវិបាកសទ្ធាការជឿផលនៃកម្ម3កម្មសកតាសទ្ធាការជឿថាអំពើដែលខ្លួនធ្វើហើយជាអំពើរបស់ខ្លួនឯងតែម្យ៉ាង4តថាគតពោធិសទ្ធាការជឿសេចក្តីត្រាស់ដឹងរបស់ព្រះសត្ថាគតទូអីឥឡូវសូមចាំពេលរឿងប្រពុតបន្តិចប្រពុតជាមនុស្សប្រពុតមិនមែនជាទេវតាយល់ទេប្រពុតមិនមែនជាទេវតាមិនមែនព្រំមិនមែនអមនុស្សទេនេះដែលលោកពោលថាលោកអ្នកណាលោកអ្នកពាក្យលោកអ្នកមិនមែននាមធម៌ទេណាលោកអ្នកប្រដៅពួកជនឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តតាមធម៌វិន័យហៅថាប្រពុតណាអញ្ចឹងពាក្យលោកអ្នកលោកអ្នកហ្នឹងមានប្រដៅតាមធម៌វិន័យសាធុជនទាំងឡាយហ្នឹងហៅថាប្រពុតនៅប្រពុតក្នុងទីនេះលោកចង់និយាយអំពីបុគ្គលគឺថាបរោះម្នាក់ដែលបានត្រាស់ដឹងនៅចក្រារិយសច្ចត្រាស់ដឹងសពគ្រប់គ្មានគ្រូណាដល់បរោះនោះគឺប្រពុតលោកបានសម្ដែងធម៌អស់45ឆ្នាំប្រពុតមិនមែនជាអតិទេពមួយដែលគេក្រាន់តែមានឈ្មោះហៅថាប្រពុតប្រពុតតែមិនដឹងជានៅណាមែនទេណាព្រះអង្គកាលពីមិនទាន់បានត្រាស់ជាពុទ្ធបីតារបស់ព្រះអង្គពនាមអី
្រាប់បាសរិសុទ្ធុទនៈសមិតាសរិមហាមយាព្រះអង្គនៅក្នុងនគរអីកបិលវត្ថុដែនសកៈជាហៅកបិលពោះដែនសកៈហើយព្រះអង្គកូនស្ដេចសក្យវង្សព្រះអង្គមានមហេសីនេះពីដើមមានព្រះនាម7មានបុត្រទេមានវរិកបុត្ររាហុលព្រះអង្គមានប្រជជន16ឆ្នាំមានព្រះមហេសីកាលនៅជាពោធិសត្វដល់ប្រជជន29ចេញភ្នោះដល់បានត្រាស់ដឹងប្រជជន35នេះដែលមាននាមថាប្រពុតនោះគឺព្រមត្រាស់ដឹងនឹងព្រមត្រាស់ដឹងនឹងណាដែលមាននាមថាប្រពន្ធគឺព្រមថ្ងៃដែលព្រះអង្គត្រាស់ដឹងចាប់ពីព្រះអង្គត្រាស់ដឹងមកគឺព្រះអង្គជាប្រពន្ធមាននាមថាសម្ណគោដមហ៎សម្ណគោដមបានន័យថាលោកត្រាស់ដឹងធម៌ដោយព្រះអង្គឯងហើយបានទៅប្រដៅជនរតីអស់45ឆ្នាំប្រងព្រះនិព្វាននៅពេលប្រជញ្ញគម្រប់80ឆ្នាំហ្នឹងប្រពន្ធណាយល់ទេយ៉ាតែបាទប្រពន្ធអត់ទីទេអ្មិចអត់ទេហើយដល់អំពីព្រះអង្គអស់អំពីព្រះអង្គទៅមានតំណាងប្រះបរិមាកណាគេកសាងប្រះបរិមាកប្រះបរិមាកជារូបស្នងព្រះអង្គតែមិនមែនគ្រាន់តែជាសំណាកទេណាមិនថារូបស្នងប្រះពោធិព្រឹកដើមពោដែលព្រះអង្គត្រាស់ដឹងកលែងស្នងប្រចែកដីសម្រាប់បច្ចុះធៀបប្រធៀបនិងប្រធរវិន័យឃើញទេនឹងតំណាងនឹងគេហៅវត្ថុសានតំណាងគឺវត្ថុទាំង5នេះប្រាស់ដល់មានវិភាគត្រង់បានបដិស្ថានទុកដើម្បីជាបញ្ញាភេទដល់សត្វទាំងឡាយអ្នកស្រីការបន់ធ្វើសក្ការៈបូជានមស្ការប្រណិប័តដូចសពថ្ងៃហ្នឹងទាំង5ហ្នឹងជាសាងរបស់ព្រះពុទ្ធជាតំណាងហើយព្រះអង្គលោកប្រេនិព្វានបាត់រូបឆោមហើយតែនៅសល់នាមធម៌យល់ទេចឹងនេះនៅសល់នាមធម៌នៅសល់ធម៌វិន័យសម្ដីដែលព្រះអង្គពោលចេញទៅនៅទាំងអស់នៅទាំងអស់ប្រសូត21000បឋមខណ្ឌណាប្រះវិន័យ21000បឋមខណ្ឌប្រះអភិធម្ម42000បឋមខណ្ឌរួមទៅ84000បឋមខណ្ឌនេះធម្មវិន័យនឹងជាតំណាងប្រពុតជាតំណាងប្រពុតអញ្ចឹង5នឹងជាតំណាងយើងនមស្ការឲ្យទៀនឲ្យធូបនឹងប្រះបរិមាកនឹងប្រពោធិព្រឹកនឹងបច្ចេកដីដែលគេធ្វើប្រដិស្ថានដើម្បីប្រទឿចំពោះសាសនាឬក៏ត្រីរកធាតនៃព្រះអង្គហើយនឹងបឋមខណ្ឌនេះនឹងតំណាងព្រះស្គាល់ប្រពុតនៅស្គាល់នៅហ៎ស្គាល់នៅនឹងស្គាល់នឹង
នៃនេះណាណៃនេះចង់និយាយថាអញ្ចឹងព្រះពុទ្ធនឹងមានរូបទាំងរូបធម៌ទាំងនាមធម៌នឹងព្រះពុទ្ធនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងការត្រាស់ដឹងជានាមធម៌តែរាងកាយគឺជារូបធម៌អញ្ចឹងមានរូបធម៌ផងមាននាមធម៌ផងណាតែបានអញ្ចឹងនេះទាំងរូបទាំងនាមនេះដែលបានត្រាស់ដឹងនៅធម៌ហ្នឹងហៅថាព្រះពុទ្ធអញ្ចឹងព្រះពុទ្ធមិនខ្មោចទេមិនបីសាច់មិនយៈទេគឺជាមនុស្សប៉ុន្តែមនុស្សឯកមនុស្សឆ្នើមខុសអំពីមនុស្សធម្មតាត្រាស់ដឹងនៅធម៌បានគេហៅថាព្រះពុទ្ធព្រះអង្គមាននាមប្រមាណនាមតាមផ្លូវចិត្តដែលជានាមធម៌10តើបានទេអរហັງសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោលោកវិទូអនុត្តរោបរិសទ្ធិអនុសារភេសត្ថាទេវនុសនាំពុទ្ធោភគវីនេះចេះហេខនងចេះហេចេះហេហើយអត់ចេះទេមាននេះអត់ចេះទេនេះអត់ចេះមកពីអត់ចាំអរិយិនតែញ៉ាំតែហើយបញ្ញាម10ហ្នឹងយើងប្រែមើលអរហង្គព្រះអង្គឆ្ងាយចាក់កិលេសទេនេះស្ទីក្នុងហើយលែងនិយាយពីរូបហើយកិលេសមានក្នុងព្រះអង្គទេរាគៈទោសៈមោហៈមិនមានទេនេះបានយល់ថាអរហង្គព្រោះអស់កិលេសអស់ទាំងប្រយោគទៀតណាកាយវិយោគវចៃវិយោគកម្មាច់កាយកម្មាច់វាចាប្រកបកាយប្រកបវាចាដែលព្រះអង្គឆ្លត់សន្សំមកតាំងពីបឋមមជ្ឈរហូតដល់ថ្ងៃបានត្រាស់ដំណើរអញ្ចេះដំណើរចុះដល់ពេលបានត្រាស់ហ្នឹងគឺអស់ហ្មងអស់ប្រយោគគឺព្រះអង្គមានជាពុទ្ធចរិយាដូចជាព្រះពុទ្ធអំពីបុរាណមានដោយសាវៈទេសាវៈអង្គខ្លះជាប់កំណត់ស្វាជឿននៅមកញាក់ខ្លះទេហ្នឹងគឺថានៅជាប់ប្រយោគទេប្រពុតអស់ហើយអស់ទាំងកលេសអស់ទាំងប្រយោគសម្មាសម្ពុទ្ធោត្រាស់ដឹងប្របីដោយព្រះអង្គឯងគ្មានព្រះសល់ហ្នឹងព្រះអង្គអត់មានគ្រូទេអត់មានអាចារ្យដឹកនាំព្រះអង្គទេទីដើមមានដែរវិស្វាមិត្តព្រោះទៅលោកឧត្តកៈរបស់អាឡារៈរបស់តែនឹងមិនមែនធម៌ពុទ្ធទេណាមិនធម៌ត្រាស់ដឹងណាមិនចតរារិស័យណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារិស័យគឺព្រះអង្គដូចអត់មានគ្រូហើយសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេអ្ហាធ្វើទេយើងគិតតែប៉ុណ្ណេះចុះគិតថាយើងមើលតែប្រះបរិមាកររៀបចំដំណើរហ្នឹងដឹងរបស់អង្គធ្វើសមាធិបាត់ទៅហើយព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្កបល្ល័ង្កពេជ្រវិជារៈបល្ល័ង្កកាំងបល្ល័ង្កនឹងពេជ្រជាវិការៈនៃពេជ្រក្រោមដើមពោធិព្រឹក្សតំកល់កាយត្រង់ហើយព្រះអង្គចម្រើននៅប្រះអាណាបាណសតិកម្មដ្ឋានបានត្រាស់ដឹងជាប្រពុតបានចាញ់ដែលមានរាជរាជសពគ្រប់ទាំងអស់គ្មានសេះសល់នេះអ្នកធ្វើអាណាបាណសតិធ្វើថ្មីធ្វើបើកស្នែក
ធ្វើស្មិចណាសមាធិស្មិចណាអញ្ចឹងប្រពុតជាម្ចាស់លោកស្មិចណាមែនព្រះអង្គបើកទេលោកស្មិចលោកចម្រើនផងខ្យល់ទាំងអស់ហ្នឹងណានិយាយតាមណាដើរទៅនិយាយទៅតាមចម្រើនអញ្ចឹងណាហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្ដែងរហូតដល់បញ្ចមគ្គធានក៏ញ៉ាំនៅវិជា3ហៅពុកពេលនិវាសានសេវិជាចុកតវបតតវិជាអាសវគ្គយវិជាណាព្រះអង្គបានវិជា3ពុកពេលនិវាសានសេវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងការមុតអបិតិជាតិព្រមកັບជាតិមុនព្រះអង្គកើតជាអីមានលៀមថាម៉េចមានលបរកស៊ីថាម៉េចមានសតិកម្មមានបច្ចិនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជានរុអីកើតជាស្អីទេវតាអីព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងបាត់ធម្មជាតិទី2ចុតោបបតវជាព្រះអង្គមានប្រាជ្ញាបានឃើញចុតេប្រេសន្ធិសត្វស្លាប់មិនកើតដោយគុសលអកុសលនៅក្នុងគប3យើងគឺថាក្រៅអំពីខ្លួនព្រះអង្គនៅព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាលណាមកពីណាបកើតនេះឲ្យស្លាប់ទៅបកើតឯណាព្រះអង្គទាំងអស់អាសវៈខយវជាដល់ពេលចុងក្រោយយើងខាងចុងលោកបានត្រាស់ដឹងលោកកតរៈធរព្រោះជាទីអស់ទៅនៃអាសវៈគឺនៃចក្រារិយបច្ចនេះឯងមាននាមថាវិជ្ជាចរណៈសម្បណ្ណោយល់ទេចា៎លោកបរិបូរដោយវិជ្ជានឹងចរណៈការប្រព្រឹត្តណាបងមាននាមអញ្ចឹងណាបងមាននាមអញ្ចឹងដោយអំណាចគុណធម៌ហើយឈ្មោះអស់សុគតោដំណើរល្អទៅកាន់សន្តិភាពមិនមានដែលថាព្រះអង្គលំមុនតាណាក៏វាចិត្តទៅសុខសบายចិត្តទៅស្រួលតាមពីព្រះអង្គទាំងរិទ្ធិនិកាយទាំងនៅរលកសង្គមមានរឿងរ៉ាវទេទេសនាក៏សុខតោដែររហូតដល់ធ្វើដំណើរទៅកាន់សន្តិភាពស្រួលមកទៅលោកសវិទូត្រាស់ដឹងស្រ័យលោកសង្ខារលោកសត្វបលោអកាសលោកលោកឃើញទាំងអស់នេះដែលអកាសលោកមួយគឺថាទេវតានៅតាណានរុនៅតាណាប្រេតនៅតាណាអសុរកាយនៅតាណាដេរិឆានៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាលក្នុងចក្រវាលក្រៅព្រះអង្គលោកដឹងទាំងអស់លោកធ្វើទាំងអស់នឹងតល់ច្បាស់លោកមានៀមអញ្ចឹងមានទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភពវាព្រះអង្គជាចៅនៅភពនឹងយើងទេប្រែអស់ហើយណានេះគ្រាន់តែត្រូលឯបានតាំងបានដឹងទៅឃើញថានាម10កាលឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរសម្មាសម្ពោធិប្រាជ្ញាដែលត្រាស់ដឹងរបីឥតមានគុណចិត្តដតេណាឧត្តមប្រសើរជាងអត់មានព្រះថាព្រះអង្គលើកគេហ្មងព្រះអង្គលើកគេនឹងនាម10ហ្នឹងកើតនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងតែនឹងប្រពុតយល់ណាស់ហ្នឹងគាត់ណាអញ្ចឹងប្រពុតមានទាំងនាមធម៌ទាំងរូបធម៌អញ្ចឹងព្រះអង្គមានរូបធម៌ដូចលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជាប្រពុតមិននឹងជាសុបាយប៉ុណ្ណាទេមែនទេអញ្ចឹងនេះសុបាយហ៎អាស្មាប្រហែលជាសុបាយមែនទេប
្បាយបានជួបមែនមែនពិតពិតណាទាំងរូបឆោមឥឡូវហ្នឹងយើងកើតជួបបានត្រឹមតែប្រខោណាបានជួបសាសនាទេសប្បាយប៉ុណ្្នឹងដែរចោះសំរាមបានជួបពុទ្ធផងផងហ្មងយល់តើជាវគ្គលីទៅវិញក៏មិនដឹងគឺថាការបានកើតជួបពុទ្ធហ្នឹងមិនងាយទេជាការក្រណាស់វាការលំបាកណាស់យើងនៅសល់តែមួយអង្គទៀតទេគឺប្រះព្រះអាមេត្រីខំធំនៃយានបើទៅមកទៀនស្ទាន់ពេលនឹងនេះចាំប្រះព្រះអាមេត្រីក៏បានដែរនៅមួយអង្គទៀតឃើញកាលបានប្រះចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់80,000ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់80,000ឆ្នាំបានស្លាប់ណាដល់នោះប្រះព្រះអាមេត្រីបានប្រះហើយអញ្ចឹងសពថ្ងៃនេះកំពុងដល់80ទៅ80ទៅអញ្ចឹងអត់ទាន់បានជួបទេតមនុស្សអាយុ80,000ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេញ៉ាំនេះនាំគ្នារៀននាំនេះសូត្រនាំនេះប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហើយបើសិនជាជាតិហ្នឹងកើតឡើងហើយអត់រវល់នឹងខនឹងអាកាំងសិលធ្វើទានចម្រើនកម្មដ្ឋានអប់រំចិត្តនមស្ការអីទេមកជាឆ្ងាយចាក់អំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលះហើយมันអាចជួបប្រសាអាមេត្រីបានងាយងាយទេដូច្នេះយើងព្រមទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតបធរជួបធម៌វិន័យចំណែកប្រខរណាប្រខរប្រខនគឺពាក្យព្រៀនបដៅហ្នឹងហើយបានទេចឹងណាប្រធមលោកចៃជា2ណាព្រះប្រធម1ព្រះថាពាក្យព្រៀនបដៅប្រធម1ព្រះថាត្រត្រង់ស័កនេះធម្មៈមានន័យ2ប្រធមព្រះថាពាក្យព្រៀនបដៅបានន័យថាប្រធមដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសពមានអបធម៌ដូចខ្ញុំកណាស្មារតីបានប្រទានមិនថា84,000ធម្មខណ្ឌព្រួយមកមាន3ម៉ាត់ទេសពបាបាសាករណังកុសលសុបសម្បទាសច្ចតបរិយត្តបណังអេតាំងពុទ្ធានសាសនា3ម៉ាត់គត់សពបាបាសាករណังបានន័យថាហាមមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយនឹងវិន័យហើយ21,000ធម្មខណ្ឌព្រួយមកមួយម៉ាត់ទី2កុសលសោបសម្បទាកិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ21,000ធម្មខណ្ឌប្រសោតសច្ចតបរិយោតបណังកិរិយាញាំងចិត្តឲ្យស្អាតផុសរផងស្មើនឹងពាក្យព្រៀនបដៅ42,000ធម្មខណ្ឌអញ្ចឹងសាសនាមិនប្រធននឹងមានច្រើនតែព្រួយមក3ម៉ាត់អាម៉ាត់អញ្ចឹងនោះរៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធនប្រើតែពាក្យព្រៀនបណៅចាប្រធនមួយទៀតប្រើថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសម្ដេចយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកយកតែកុសលធម៌ទេ
ត្រូវត្រង់ស័កមិនឲ្យធ្លាក់ចុះទៅក្នុងទីជាតិគឺនរោបអសុរកាយទេរឆាហើយចុះមកក៏លោកហៅអកុសលាធម្មាអកុសលាធម្មាអភិកតាធម្មាណាអភិកតាក៏ធោកុសលាក៏ធោអកុសលាក៏ធោខុសគ្នាអកុសលាធោព្រះអង្គសម្ដែងធោគឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាបធរនេះមេត្រាហ្នឹងកុសលាធម្មាធម៌ដែលបុគ្គលក៏បីចម្រើនកាមវចរៈកុសលរូបវចរៈកុសលអរូបវចរៈកុសលលោកកតរៈកុសលនេះបធរតែត្រូវទ្រង់សັດមិនឲ្យធ្លាក់ចុះទៅកាន់ទីទៀតតបតនេះអបតនេះអញ្ចឹងសពថ្ងៃហ្នឹងមានធម៌ក្នុងខ្លួននៅមាននៅហ៎ឥឡូវហ្នឹងប្រៃសនាគមទី1ពុទ្ធទី2ពធទី3ព្រះសង្ឃប្រសង់បានន័យថាដល់លោកទៀតហើយលោកអ្នកប្រណិប័តល្អតាមធម៌វិន័យហើយដឹកនាំគេឯងឲ្យត្រាស់ដឹងធម៌ចំផងនេះព្រះអង្គហ្នឹងទេណានេះតើណាប្រសង់ប្រសង់ចរណានំសតតែប្រសង់ប្រសង់ទាំងអស់នេះនិយាយតាមធ្វើបនបានបនចរណានឹងត្រៃណគមរបស់លោកយាយលោកតាហើយអត់ស្គាល់នេះចឹងហើយខាងប្រសង់វិញមានប្រសង់ទី2សិនទេហើយខ្លួនឯងប្រសង់លែងសិនទីសិនឯងអស់ហើយមានទេមានមានណែដូចគ្នាណាតែយើងម្នាក់ឯងបកគលឃើញទីសិនប្រសង់វិញប្រសង់ប្រសង់មានន័យថាម៉េចមានន័យពីរណាយល់ណាក្រុមមានន័យថាអ្នកសម្លាប់អ្នកសម្លាប់មានន័យថាក្រុមមានន័យពីរអ្នកសម្លាប់អ្នកជីកកោះរំលើងនៅកិលេសរាគៈទោសមហៈលោកអ្នកប្រណិប័តជីកកោះរំលើងនៅរាគៈទោសមហៈនឹងឯងហៅថាព្រះសង្ឃតបតនេះអញ្ចឹងលោកអ្នកប្រណិប័តនៅសិលសមាធិបញ្ញាសង្រួមកាយវាចាចិត្តនៅក្នុងសិលរបស់ព្រះអង្គញាងឈាននៃការឡើងហើយចម្រើននិព្វាននេះឯងហៅថាព្រះសង្ឃនេះហ្នឹងព្រះសង្ឃវានឹងដែលប្រតិថាគុណលោកគោថាតថាគុណមិនមែនហៅប្រសង់ព្រោះហេតុតែគ្នាប៉ុណ្ណេះគ្នាប៉ុណ្ណោះបើជាពោស្បង់ចេញចោលអត់ទេនេះលោកសំដៅលោកដាស់ទឿនឲ្យប្រសង់កាន់ធម៌ប្រសង់ប្រសង់ប្រថាក្រមពួកប្រសង់សម្រាប់ធ្វើកម្មនេះសម្រាប់ធ្វើកម្មណាអញ្ចឹងកម្មប្រសង់មាន5ពួកចតុ4បញ្ចៈ5ទេសៈ10វិសតិ20អតរេកៈវិសតិ20ឡើងទៅប្រសងមាន5ក្រុមសម្រាប់ធ្វើកម្មនេះប្រសងប្រែថាក្រុមប្រែក្រុមសម្រាប់ធ្វើកម្ម
ប្រែថាសម្លាប់អ្នកជីកផ្សេងវិញនេះព្រះសង្ឃ4អង្គធ្វើកម្មបានទាំងអស់ក្នុងសាសនាហ្នឹងវាលែងតែណាកថនកម្មមួយធ្វើមិនកើតឧបសម្បទាកម្មអភិនកម្មធ្វើមិនកើតធ្វើអីបានទាំងអស់តាមរបីឧបោសថកម្មធ្វើបានហើយបវរណកម្ម5អង្គមិនធ្វើបានអត់ដល់ប្រសង5អង្គធ្វើកម្មបាត់ទាំងអស់វាលែងតែឧបសម្បទាកម្មហើយអភិនកម្មដល់ប្រសង់មានចំនួន10អង្គធ្វើបានទាំងអស់វាលែងតែអភិនកម្មដល់ប្រសង់20អង្គធ្វើកម្មបានទាំងអស់ដល់លើសពី20បានទាំងអស់ដល់បាននេះចឹងនេះដូចយើងមុនលោកឆាន់មុនប្រសង់ប្រមាណអង្គ4អង្គណាឬក៏យើងទៅអតិសអំពីសំក្នុងចំណោម4អង្គមុនតាមអង្គគុណតំណាងសំមកវេសង្ឃទានឲ្យលោកយកទៅចែកនិឆានទេនឹងប្រសងសម្រាប់ធ្វើកម្មនេះយើងធ្វើបន់ធ្វើទានជាមួយព្រះអង្គនោះសង្ឃកម្មហើយតែខ្លួនព្រះអង្គត្រូវមានធម៌3សិលសមាធិបញ្ញាតើបានទេយ៉ាងលោកសូថាមកប្រសងសោបរិបណ្ណោភគវតោសាវកសង្ឃោប្រសង្ឃជាសាវកនៃព្រះដ៏មានឫទ្ធិលោកព្រះនិបានល្អហើយឲ្យជួបរិបណ្ណោប្រម្បត្តិប្រងហើយញាយៈបរិបណ្ណោប្រម្បត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានសាមីចេបរិបណ្ណោបានបត្តិដល់សាមីចកម្មគួរដល់សាមីចកម្មសិលសមាធិបញ្ញាឃើញនេះលោកព្រះបត្តិខ3ស្គាល់ប្រសងនៅស្គាល់ប្រពុតនៅស្គាល់ប្រធរនៅស្គាល់ប្រសងនៅស្គាល់ហ្នឹងណ៎ចេះបាត់ហើយណាប្រឡងជាប់ហើយតែប៉ុណ្ណាឥឡូវហ្នឹងត្រៃសណគមមានហើយនិយាយអំពីយើងទៅដល់ឃើញយើងដល់វិញណាយកប្រពុតជាទីពឹងយកប្រធរជាទីពឹងយកប្រសងជាទីពឹងដល់ផ្ទាល់ណាមិញយើងយកអំពីស្រីណាគុំឥឡូវយើងទៅពឹងវិញយកឲ្យទៅពឹងយកការបូជាជាទីពឹងដល់ផ្ទាល់ណាណាយកការបូជាជាទីពឹងបូជាព្រះសម្ដែងមានពីអមេសបូជានឹងប្រទេសបូជាអ្នកបូជាជាទីពឹងអាមេសបូជាសការៈ